Okay, សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្រៀនអំពីការធ្វើទឹកដោះគោជាមួយនឹងមានសេរ៉ាមដើម្បីការពារកុំឲ្យមានក្លិនមាត់នៅពេលដែលយើងមានក្លិនមាត់យើងបានដោះថ្មីអញ្ចឹងយើងត្រូវការញ៉ាំយើងរកវិធីសាស្ត្រថ្មីកុំឲ្យមានក្លិនមាត់អញ្ចឹងខ្ញុំមានវិធីល្អមួយដើម្បីឲ្យងាយស្រួលគឺទី1គឺទឹកដោះគោបន្ទាប់មកគឺជាមានសេរ៉ាមគឺមានសេរ៉ាមនេះគឺយើងអាចយកវាមកញ៉ាំដើម្បីការពារកុំឲ្យមានក្លិនអូខេអញ្ចឹងទី1យើងដាក់ទឹកដោះគោអូខេបន្តមកគឺយើងបែកមានសេរ៉ាមមកគឺយើងប្រើគឺដាក់30មីលីលីត្រមកអូខេក្លិនគឺមានដូចជាក្លិនតាមថ្មីចឹងឯងអូខេតាមមកគឺយើងគោជប់គោវាឲ្យចូលគ្នាមកយើងត្រូវការគោវាឃើញពូវាដូចតាមដល់ថ្មីហ្នឹងក្លិនគឺក្លិនដូចដបលមានកាឈូចឹងឯងវាមិនបាច់ទៅទីងកកស៊ូទេគឺយើងអាចញ៉ាំជាមួយទេតោះមកគឺយើងដាក់ទឹកកកញ៉ាំមកឆ្មាំដើម្បីកាត់បន្ថយដាក់ទៅឆ្មាំឆ្មាំចូលមកទៅមកគឺយើងដាក់ស្ទីរ៉ូចូលអូខេអញ្ចឹងអូខេមានតែប៉ុណ្្នឹងឯងសម្រាប់ការធ្វើនៅឆ្នាំទៅថ្មីទៅងាយៗដែលអ្នកទាំងអស់គ្នាមិនអាចនឹកស្មានដល់ថាវាអាចអញ្ចឹងណាអូខេអញ្ចឹងអាចភ្លក់បានអូខេអ្នកទាំងអស់គ្នាគឺញ៉ាំអូខេគឺយើងញ៉ាំយើងកលេងក្នុងមិត្តយើងថាវាអាចដូចជាឆ្នាំដល់ថ្មីមែនអត់អូខេនេះគឺជាឆ្នាំដល់ថ្មីមួយដែលល្អសម្រាប់យើងអូខេអញ្ចឹងអរគុណច្រើនជួបគ្នានៅវីដេអូថ្មីទៀត